រឿងសាររឿងគឺបង្ហាញនៅទូឯប្រុសរបស់យើងដែលគេកំពុងតែអង្គុយឲ្យអ្នកសែងហ្នឹងហើយគេមានឈ្មោះថាជិនអ៊ូវៃទូឯប្រុសរបស់យើងគឺបាននិយាយថាគេគឺជាក្មេងកំលើងនៅក្នុងទីក្រុងហើយក៏ជាអនុប្រធានរងនៅក្នុងក្រុមហុងសឹងផងដែរជាមួយគ្នានេះផងដែរមនុស្សដែលជាមេដឹកនាំនោះគឺជាមនុស្សដែលខូបខិតជាមួយនឹងមន្ត្រីឆ្កែដើម្បីសម្លាប់ឪពុករបស់គេជាមួយនឹងគ្រួសាររបស់គេអ៊ូវៃក៏បានប្រាប់ថាគេបានចូលរួមជាមួយនឹងខ្មាំងសត្រូវជាមួយគ្នានេះផងដែរគេគឺបានហៅទៅកាន់អាមេដឹកនាំនឹងថាកាំងយីហើយគំនុំមួយនេះផងដែរអ៊ូវៃគឺមិនអាចបំភ្លេចបានចាប់តាំងពី10ឆ្នាំមុនគ្រួសាររបស់គេទាំងមូលគឺត្រូវបានកាត់ក្បាលជាមួយនឹងសម្លាប់ដាច់ពូកតែម្ដងប៉ុន្តែកាលពីពេលនោះអ៊ូវៃគឺមានអាយុត្រឹមតែ7ឆ្នាំតែប៉ុណ្ណោះហើយគេគឺបានរត់គេចផុតហើយក៏បានចូលរួមជាមួយនឹងសត្រូវរហូតមកដល់ពេលនេះដើម្បីសន្សំកម្លាំងដើម្បីអាចចាត់គេទៅកាន់អបកាងជីបានហើយគេគឺមិនចង់សម្លាប់ទៅកាន់អបកាងជីនោះទេគេនឹងរំដាំអ្វីៗដែលអបកាងជីមានទាំងអស់យកមកទុកក្នុងដៃហើយនឹងសម្លាប់គេដោយក្តីអស់សង្ឃឹមតែម្ដងបន្តមកគេក៏បានដើរទៅមុខសំណាក់នេះសំណាក់ក្រុមហុងសឹងទួយប្រុសរបស់យើងគឺបានមកដល់ភ្លាមដែលធ្វើឲ្យអ្នកនៅទីកន្លែងហ្នឹងគឺបានសើចចំអកហើយយើងក៏បានឃើញមនុស្សម្នាក់ឬរាយការណ៍ទៅកាន់កាងជីដែលកាងជីនឹងផងដែរគឺជាអបក្បាលទៅពេកមួយនេះដែលអង្គុយចំកណ្ដាលគេហ្នឹងហើយហើយគេក៏បាននិយាយថាទូខ្លាចអីអ៊ូវៃហ្នឹងគ្រាន់តែជាមនុស្សគ្មានទេសម្បាញហើយគេចង់បះបោយ៉ាងណាក៏គេមិនខ្វល់នោះដែរដោយសារតែគេមានក្របពេចចំនួន8ដែលជាមនុស្សដ៏ខ្លាំងក្លាហើយគេបង្ហាញថាមនុស្សដ៏ខ្លាំងក្លាហ្នឹងគឺឲ្យយើងឃើញត្រឹមតែ4អ្នកសិនប៉ុណ្ណោះបន្តមកគេក៏បានដើរចេញនឹងនិយាយថាពួកយើងគឺខានជួបអ៊ូវៃរយៈពេល1ឆ្នាំជាងបាត់ហើយដូច្នេះហើយពិតជាចង់ដឹងថាគេខ្លាំងដល់ណាស់ណាឥឡូវទៅគេហ៊ានខ្លោចមកវិញនោះបន្តពីគេគឺបានចេញមកដល់ក្រៅជួបជាមួយនឹងទូឯប្រុសរបស់យើងទូឯប្រុសរបស់យើងក៏បាននិយាយថាខានជួបគ្នារយៈពេល1ឆ្នាំជាងក្បាលរបស់លោកនៅតែទៅពេកដែរដែលធ្វើគេពិតជាខឹងខ្លាំងមែនទែនកាងយីគឺបាននិយាយថាកូនចៅរបស់គេនៅមកទ្វេនឹងនៅណាហើយបើបានជាមិនចេញមកដើម្បីសម្លាប់ទៅកាន់អ៊ូវៃប៉ុន្តែក៏ត្រូវបានអ៊ូវៃប្រាប់ថាមនុស្សម្នាក់គាត់ក៏ដំឡើងក្នុងមនុស្សម្នាក់បែបនេះតើពួកគេមិនចូលព្រមក្នុងការធ្វើជាកូនចៅរបស់ខ្ញុំមែនដែរឬទេចំណែកកាងយីគេក៏បាននិយាយថាដោយមិនខ្វល់នោះទេទោះបីជាអត់កូនចៅប៉ុណ្ណឹងក៏ដោយទោះជាឯងមានកូនចៅចំនួន1000អ្នកទៀតក៏ដោយក៏មិនខ្វល់នោះដែរដោយសារតែគេមានកូនចៅដ៏វិសេសវិសាលរបស់គេចំនួន8អ្នកនៅក្រោយហ្នឹងប៉ុន្តែបានកលែកទៅមើលទៅគឺហត់ទៅក្រោយទូឯផររបស់យើងអស់ហើយហើយបានហៅទូឯផររបស់យើងសុទ្ធតែលោកម្ចាស់តែម្ដងទូឯផររបស់យើងក៏បានប្រាប់ថាមនុស្សម្នាក់គឺ5000ដំឡើងតែធ្វើអបកាងយីពិតជាខឹងខ្លាំងមែនទែនហើយក៏មានការជាបាល់ផងដែរអ៊ូវៃប្រាប់ថារយៈពេល10ឆ្នាំមកនេះពួកគេគឺមិនអាចរកប្រាក់ចំនួន5000ដំឡើងបាននោះទេហើយមនុស្សម្នាក់គឺបាននិយាយថាកុំថាឡើយ10ឆ្នាំទូ20ឆ្នាំក៏មិនអាចរកបានដែរបើសិនបាត់នៅជាមួយនឹងត្រីភ្នែកក្រហមនោះហើយសំដៅទៅលើអបកាងយីនឹងឯងនៅពេលនេះផងដែរអបកាងយីគឺបានប្រាប់ឲ្យមនុស្សម្នាក់មិនមែនអ្នកទេគឺមួយក្រុមចែងមកដែលជាអាសាស៊ីនសម្ងាត់របស់គេនឹងឯងប៉ុន្តែយើងក៏បានឃើញថាអាសាស៊ីនរបស់គេសុទ្ធតែជាស្រីនៅជាមួយនឹងទូឯផររបស់យើងដែលពិតជាខឹងខ្លាំងមែនទែនក៏បានហៅទៅកាន់ឪពុកធររបស់គេចែងមកជួយផងដែរប៉ុន្តែទូឯផររបស់យើងក៏បាននិយាយថាឪពុកធររបស់អញក៏ត្រូវខ្លាចជាមនុស្សរបស់យើងដូចគ្នាហើយក៏បានប្រាប់ថាផ្ទះធំមួយនៅតែជាក្រុងមានទីធ្លាចំនួន4នឹងខ្លាចទៅជារបស់លោកដែលពិតជាធ្វើអបកាងជីពិតជាខឹងនឹងទាំងយ៉ាងខ្លាំងតែម្ដងទូឯផររបស់យើងនឹងយកវៃៗរបស់អបកាងជីទាំងអស់តែម្ដងកាងជីនៅពេលនេះហាក់ដូចជាលោតជង្គង់អស់សង្ឃឹមខ្លាំងមែនទួនទូឯផររបស់យើងអ៊ូវៃប្រាប់ថាគេរងចាំពេលវេលានេះជាយូរណាស់មកហើយប៉ុន្តែកាងជីគឺបានសើចវិញថាឯងគិតថានៅពេលនេះខ្ញុំអស់អាវុធស្ងាត់ហើយមានតែគេបន្តមកក្បែរហាងមនុស្សម្នាក់ឲ្យចេញមកជួយគេហើយមនុស្សម្នាក់នោះផងដែរយើងក៏បានឃើញថាទើបតែងើបពីស្វាងហើយនោះទេគេក៏បាននិយាយថាតើមានរឿងអ្វីរំខានដល់ដំណេករបស់ខ្ញុំអបកាងជីគឺបានប្រាប់ថាសម្លាប់មនុស្សដែលជាជនក្បត់ទៅអស់នេះគឺឲ្យខ្ញុំហើយបន្តមកគេក៏បាននិយាយថាដូច្នេះហើយខ្ញុំនឹងចាត់ការតាមសំណុំពររបស់ឯងទូឯផររបស់យើងក៏មានការភ្ញាក់បាល់ផងដែរដោយសារគេមិនដឹងព័ត៌មានអំពីបរមអ្នកនេះតទៅសោះហើយដោយសារសាយយើងរបស់យើងគឺមិនតាន់ផាបឈ្មោះបរមអ្នកនោះទេដូច្នេះហើយខ្ញុំផាប
៏ហើយទៅពេលហ្នឹងផងដែរមានឈ្មោះថាម៉ូហ្វៃហើយយ៉ាងណាក៏ទៅគេគឺជាគ្រូរបស់តួឯកផងរបស់យើងផងដែរគឺអូវេនឹងឯងដែលស្ថិតនៅភាគទី2ឬក៏អន្តិចទៀតនឹងឯងកុំ spoil ច្រើនពេកតោះតោះសារយើងរបស់យើងទៀតគាត់តែម៉ូហ្វៃគឺបានបើកភ្នែករបស់គេបញ្ចេញចំហាយនៅចេតនាសម្លាប់ធ្វើឲ្យផងរបស់យើងអូវេពិតជាមានការញាក់បាល់ផងដែរប៉ុន្តែយើងក៏បានឃើញថាចេតនាសម្លាប់របស់គេគឺក្អួតវក់វក់តែម្ដងតែធ្វើឲ្យផងរបស់យើងហាក់ដូចជាកាំងខ្លាំងមែនទែនបន្តមកក៏បានប្រាប់កូនចៅរបស់គេទាំង8នាក់ឲ្យជួយចាត់ការទៅកាន់ម៉ូហ្វៃដែលគេគ្រាន់តែជាមនុស្សប្រមឹកម្នាក់តែប៉ុណ្ណោះសង្ឃឹមថាពួកឯងទាំងអស់នេះគឺអាចចាត់ការបានបន្តមកមនុស្សរបស់អូវេទាំងអស់គឺបានបញ្ចោតគេរៀងៗខ្លួនលោតទៅចាត់ការទៅកាន់ម៉ូហ្វៃប៉ុន្តែយើងក៏បានឃើញថាម៉ូហ្វៃគឺបានបញ្ចេញជក់ខ្មៅរបស់គេបង្កើតបានទៅជាដាវហើយក៏បានចាត់ការទៅកាន់មនុស្សទាំង8នាក់របស់ម៉ូហ្វៃយើងឃើញថានៅពេលនេះផងដែរទួយផងរបស់យើងពេលជាមានការភ្ញាក់ផ្អើលនិងភ័យខ្លាចខ្លាំងមែនទែនម៉ូហ្វៃពេលព្រមគឺបានស្ទុះទៅចាត់ការទៅកាន់អូហ្វៃយើងឃើញថាអូហ្វៃគឺប្រាប់គេកុំឲ្យសម្រាប់ខ្លួនគេនឹងឲ្យស្រីរយៈពេល8ឆ្នាំគឺឲ្យទៅកាន់ម៉ូហ្វៃហើយក៏បានសួរថាមានអ្វីទៀតគឺ50ឆ្នាំដែលជាស្រែហងដាវទៅឲ្យម៉ូហ្វៃទៀតហើយក៏បានប្រាប់ថាស្រែដែលល្អជាងនេះគឺស្ថិតនៅភ្នំនីវឡៃហើយវាមានអាយុកាលដល់8ឆ្នាំគឺល្អជាងអាពីមុនទៅទៀតគឺ50ឆ្នាំជាមួយនឹង8ឆ្នាំនឹងឯងប៉ុន្តែគណៈពេលដែលគេកំពុងតែនិយាយនោះអាពេលក្បាលតងរបស់យើងគឺបានស្រែកកាត់ដែលធ្វើឲ្យម៉ូហ្វៃគឺបានប្រាប់ចំហាយដាវរបស់គេពោះអានឹងជាពីតែម្ដងដែលធ្វើឲ្យគេដេកស្លាប់នៅទីកន្លែងនឹងភ្លាមភ្លាមដែលធ្វើឲ្យអូវេរបស់យើងពើជាមានការញាក់ផ្អើលខ្លាំងមែនទែនជាមួយនឹងការសម្លាប់ដោយងាយស្រួលបែបនេះហើយក៏បានគិតថាហេតុអ្វីបានជាបរមអ្នកនឹងងាយស្រួលបញ្ចុះបញ្ចូលបែបនេះហើយក៏មានការកាំងផងដែរនៅពេលដែលម៉ូហ្វៃគឺបានប្រាប់ឲ្យទូឯផងរបស់យើងនាំគេទៅបែរលេខហើយយើងចូលមកដល់សំណាក់វិញយើងឃើញថានៅពេលនេះផងដែរអាប៉ែម៉ូហ្វៃនឹងដែលជាអនាគតគ្រូបាត់ទូឯផងរបស់យើងគឺបានអោបសៃហងផឹកសែផងយ៉ាងសបាយរីករាយនៅទីកន្លែងនឹងតែម្ដងជាមួយនឹងការឆ្ងល់ទូឯផងរបស់យើងខ្លាំងមែនទែនហើយម៉ូហ្វៃគឺបាននិយាយថាទូឯផងរបស់យើងពិតជាប្រកបនៅស្រែល្អឲ្យគេពិតមែនទូឯផងរបស់យើងគឺបាននិយាយថាវាគួរសមពេកហើយប៉ុន្តែតាមចំណេះដឹងរបស់ខ្ញុំគឺខ្ញុំមិនដឹងថាលោកបងគឺជាមនុស្សមកពីក្រុមណានោះទេបន្តពីគាត់បន្តិចម៉ូហ្វៃក៏បានប្រាប់ថាគេគឺជាអនុប្រធានរងឬក៏អាចហៅគាត់បានថាគឺជានាយករងនៃស្លាមដសភាវូដាំងផានដែរព្រោះតែលើឈ្មោះស្លាមដសភាវូដាំងពិតជាធ្វើឲ្យអ្នកនៅទីកន្លែងនឹងពិតជាមានការញាក់ផ្អើលខ្លាំងមែនទែនដោយសារតែវាគឺជាស្លាវាច់គុនដ៏ល្បីល្បាញនៅក្នុងទីក្រុងនេះហើយវាស្ថិតនៅកណ្ដាលរាជធានីផងដែរតែធ្វើឲ្យអ្នកនៅទីកន្លែងនឹងពិតជាមានការញាក់ផ្អើលពីតស្ញ្ញានពិតរបស់អប៉មូវីនឹងប៉ុន្តែទូឯកោរបស់យើងក៏បានគិតថានាយករងមែនដែរទេប៉ុន្តែវាហាក់ដូចជាមិនពិតឬក៏ខ្លាំងខ្លាយនោះទេមានន័យថាឥឡូវនេះគឺខ្ញុំគឺបានជួបទៅកាន់នាយករងនៃស្លាប់ដែលស្ផែវូដាំងប៉ុន្តែតាមចំណេញដែលខ្ញុំគឺបានឃើញទៅកាន់គាត់ប្រយុទ្ធជាមួយនឹងកូនចៅទាំង8នៃរបស់ខ្ញុំដោយប្រើចំហាយនៃជួខ្មៅដូច្នេះហើយវាប្រកាសណាស់គាត់ច្បាស់ជាអនុប្រធានរងអាចថាជានាយករងនឹងឯងដោយសារតែវាគឺមិនគួរជឿពេកប៉ុន្តែតាមដែលលើនៅគាត់បើបានវាប្រហែលវាច្បាស់ខ្លាចពេកហើយបន្តមកក៏បានគិតថាអញ្ចឹងមែនឬហើយកូនចៅរបស់គេក៏បាននិយាយថាតើលោកបងគឺមានបញ្ហាមានដែរទេហើយទូឯងរបស់យើងគឺបានប្រាប់ឲ្យកូនចៅទៅអស់គេនៅទីកន្លែងនេះគឺចាក់ចែងតែម្ដងតែធ្វើឲ្យកូនចៅចំណិតរបស់គេក៏បាននិយាយថាទៅទៅដោយសារវាពិតជាគ្រោះថ្នាក់ខ្លាំងមែនទែនឬលោកបងគឺចង់ប៉ុន្តែទូឯងរបស់យើងគ្រាន់តែប្រាប់ឲ្យអ្នកដល់គ្នានៅទីកន្លែងនេះចាក់ចែងបន្តមកអ្នកដល់គ្នានៅទីកន្លែងនេះក៏បានចាក់ចែងយ៉ាងលឿនកូនចៅរបស់គេក៏មានការព្រួយបារម្ភផងដែរបន្តពីកូនចៅរបស់គេគឺបានចាក់ចែងទៅអស់ទូឯងរបស់យើងគឺបានលុតជង្គង់ភ្លាមភ្លាមសូមមកវិញគឺធ្វើជាគ្រូរបស់គេប៉ុន្តែមកវិញក៏បាននិយាយថាតើឲ្យរំខានដល់ការសុខភាពរបស់ខ្ញុំតើឯងគិតថាតើឲ្យមិនខ្លាចស្លាប់ទេមែនដែរទេជាមួយនឹងផ្នែកដែលរបស់ខ្ញុំគឺអាចសម្លាប់ឯងបានយ៉ាងងាយបន្តមកក៏បានសួរទៅកាន់អូវេថាតើឯងចង់ចូលទៅជាកូនសិស្សរបស់ស្លាប់ដូចស្ពែវូដាំងមែនដែរទេទួយផងរបស់យើងក៏បាននិយាយថាគេកោតសរសើរជាមួយនឹងក្បាច់ដាវនិងចំណេញក្បាច់កូនដោយភាពរហ័សរួនរបស់លោកគ្រូរបស់គេពិតជាខ្លាំងខ្លាមែនទែនដូច្នេះហើយគេពិតជាចង់ខ្លាចទៅជាសិស្សរ
បស់មូវីបន្តមកមូវីក៏បាននិយាយថាការដែលចង់ចូលទៅជាសិស្សរបស់ The Spare Wooden វាពិតជាមិនងាយស្រួលហើយវារត់តែមិនមែនជាទឹកលុយគឺអាចប្រើប្រាស់និងអាចទិញវាបាននោះទេហើយក៏បានសួរទៅកាន់អ៊ូវីថាហើយអ្វីបានជាខ្ញុំគួរទៅយកអាចធ្វើជាសិស្សរបស់ខ្ញុំអ៊ូវីគឺបានប្រាប់ថាខ្ញុំនឹងអាចក្លាយទៅជាសិស្សរបស់លោកគឺជាសិស្សដ៏ល្អបំផុតទីផងដោយសារតែខ្ញុំគឺអាចគេចគំពីចំណេញដើររបស់លោកពេលដូច្នេះហើយគ្រាន់តែនិយាយបានប៉ុណ្ណឹងគឺមានន័យថាទួយផលរបស់យើងគឺមានសក្តានុពលដើម្បីក្លាយទៅជាមនុស្សកំពូលម្នាក់ដើម្បីធ្វើការវឹកហាត់នៅក្រមចំណេញរបស់លោកគ្រូគេតែម្ដងគ្រាន់តែលើបែបនេះពេលលោកគ្រូរបស់គេគឺបាននិយាយថាតើមានដែរទេទួយផលរបស់យើងក៏បាននិយាយថាតើលោកគឺមិនចង់សាកភ្នំមកលើខ្ញុំមានដែរទេដោយតាមសក្តានុពលរបស់លោកនឹងចំណេញក្បាច់ដាវជាមនុស្សដ៏អស្ចារ្យម្នាក់ដូច្នេះហើយតើលោកគឺចង់សាកភ្នំមកលើខ្លួនខ្ញុំដែរទេបន្តមកមូវីក៏បានធ្វើការបញ្ចេញកាយវិការហាក់ដូចជាឆ្ងល់បន្តពីបានស្ដាប់ឮនៅសំដីរបស់ទូអាយផលរបស់យើងហើយមកពីគឺបានស្រែកភ្លាមៗថាវាពិតជាល្អខ្លាំងណាស់ហើយពិតជាគួរចាប់អារម្មណ៍ខ្លាំងមែនទែនហើយនៅពេលនេះផងដែរគេនឹងយល់ព្រមទទួលអ៊ូវីរបស់យើងធ្វើជាសិស្សតែធ្វើឲ្យអ៊ូវីពិតជាមានភាពសប្បាយរីករាយខ្លាំងមែនទែនប៉ុន្តែមកពីគឺបានប្រាប់ថាឯងត្រូវទៅលះបងគ្រាន់តែលើភាពលះបងបែបនេះក៏បានសួរថាតើទៅលះបងអំពីអ្វីហើយនិយាយថាវាសាមញ្ញនោះទេគ្រាន់តែស្លាប់ម្ដងតែប៉ុណ្ណោះបន្តមកក៏បានបញ្ចេញការវិភាគលើទូអាយផលរបស់យើងមុខរបស់ទូអាយផលរបស់យើងពិតជាស្លេកខ្លាំងមែនទេហើយសាច់រឿងកាន់មកដល់ពេលបន្តអ្វីគឺត្រូវបានមកវិញគឺចេញមកក្រៅតែម្ដងដែលធ្វើឲ្យអ្នកនរគ្នាពើជាឆ្ងល់ហើយក៏បានសួរថាតើមានរឿងអ្វីកើតឡើងចំពោះលោកបងធំរបស់គេហើយមកវិញគឺបានប្រាប់ថាគេគឺស្លាប់បាត់ទៅហើយហើយកូនចៅរបស់គេគឺបាននិយាយថាហេតុអ្វីបានជាសម្លាប់គាត់គឺជាមនុស្សដ៏ល្អម្នាក់ចំណែកមកវិញគឺបានប្រាប់ថាឥឡូវនេះលោកបងរបស់ឯងគឺត្រូវបានស្លាប់បាត់ទៅហើយដូច្នេះហើយឯងនឹងក្លាយទៅជាមេដឹកនាំបន្តអបអរសាទរឯងផងហើយនៅពេលនេះផងដែរខ្ញុំពិតជាបាននិយាយខ្លាំងមែនទេដោយសារឈ្មោះគ្រូហើយសាររបស់គេគឺស្ដៀងគ្នាមកវិញនិងអ៊ូវិញហើយយើងគឺកង្វល់សាររឿងរបស់យើងគឺការមកដល់ទីកន្លែងមួយទៀតនៅពេលនេះផងដែរទូឲ្យផលរបស់យើងគឺបានភ្ញាក់ទាំងខ្លួនវិញហើយហើយបន្តមកគឺបាននិយាយថាចំហាយធម៌របស់ខ្ញុំហើយអ្វីបានជានៅពេលនេះមែនបន្តមកក៏បានទូវេយ៉ាងខ្លាំងចេញមកហើយក៏បាននិយាយថាតើខ្ញុំបានស្លាប់ហើយមែនដែរទេបន្តពីនិយាយបែបនេះហើយគ្រូរបស់គេគឺបាននិយាយថាឡូវនេះហើយគឺបានស្លាប់ម្ដងបាត់ទៅហើយដូច្នេះហើយឯងខ្លាចទៅជាសិស្សរបស់ខ្ញុំហើយការស្លាប់របស់អំបញ្ញមែននេះគឺឯងធ្វើបានជោគជ័យអ្វីស្បតែឡូវនេះឯងគឺជាសិស្សរបស់ខ្ញុំក៏ដោយប៉ុន្តែបើចង់ចូលទៅកាន់សាលាបរិទ្ធហើយអូដែងនោះអាចត្រូវតែពឹងលើសមត្ថភាពរបស់អនឯងតដូច្នេះហើយខ្ញុំគឺមិនអាចជួយទៅកាន់ឯងបានទៀតនោះទេហើយខ្ញុំគ្រាន់តែផ្ដល់ការណែនាំទៅឲ្យឯងប៉ុណ្ណោះតរាណែដែលចូលទៅកាន់ទីនោះហើយដូច្នេះហើយខ្ញុំសូមប្រើឈ្មោះរបស់ខ្ញុំញឹកញាប់ពេកអីអ្វីគឺបានចូលអំពីចំណុចដែលគ្រូរបស់គេគឺបាននិយាយមកទៅដូច្នេះហើយគេនឹងមិនសូវប្រើឈ្មោះរបស់គ្រូគេនោះទេប៉ុន្តែគេនឹងត្រូវតែបញ្ចេញសមត្ថភាពរបស់គេដើម្បីឲ្យសាលាដិតស្ភាវូដែងទទួលស្គាល់គេដោយពឹងផ្អែកលើសមត្ថភាពរបស់គេយកតែម្ដងហើយបន្តមកគ្រូរបស់គេក៏បានបកកលនូវមិត្តសញ្ញាមួយឲ្យទូអាយផតរបស់យើងហើយក៏បាននិយាយថាប្រសិនបើឯងគ្មានមិត្តសញ្ញានេះនោះទេទោះបីជាឯងចង់ចូលទៅកាន់ខ្លងទ្វារនៅសាលាប្រតិភពក៏ដោយក៏ឯងមិនអាចចូលទៅកាន់ទីនោះផងដែរកុំខ្វល់អំពីការចូលទៅកាន់សាលាប្រតិភពវូដែងនោះមកវិញគឺបានប្រាប់ទៅកាន់អ៊ូវីថាឯងគួរតែផ្លាស់ប្ដូរនូវអត្តសញ្ញាណរបស់ឯងទៅទូអាយផតរបស់យើងក៏បានចូលប្រាប់ផងដែរដោយសារតែអត្តសញ្ញាណមួយនេះគឺក្លែងមិនប្រយោជន៍សម្រាប់គេទៀតហើយបន្តមកប្រសិនបើឯងចង់ចូលទៅកាន់សាលាប្រតិភពវូដែងដូច្នេះហើយឯងគួរតែលាក់វាបានស្ទើរដោយសារតែមនុស្សនោះទីនោះគឺមិនចូលចិត្តចោលប្លន់ដូចជាពួកឯងនោះទេបន្តពីបានបញ្ជាក់នៅតសញ្ញារបស់ខ្លួននិងបកកលនៅនិមិត្តសញ្ញាហើយអ៊ូវីគឺបានចាក់ចែងពិធីកន្លែងនេះដោយនិយាយថាសង្ឃឹមតែឯងនៅទីកន្លែងនោះនឹងប្រសើរជាងនេះទៅចុះដោយគាត់របស់យើងបន្តពីគ្រប់លាគ្រូរបស់គេហើយក៏បាននិយាយថាឥឡូវនេះខ្ញុំទទួលបានកូនសោកក្នុងការសងសឹករបស់ខ្ញុំហើយហើយការសងសឹករបស់គេគឺនៅម្នាក់ទៀតគឺជាអាមន្ត្រីស្កាយដែលទួយផលរបស់យើងគឺបាននិយាយហ្នឹងហើយអាស្លាកសញ្ញាដែលគ្រូរបស់ទួយផលរបស់យើងគឺអត់វាគឺជាស្លាកសញ្ញាពិស
ែសូម្បីតែសិស្សធម្មតាដែលចូលទៅទីនោះក៏គ្មានដែរភាគច្រើនគឺមានតែនិយោរងនិងនិយោតែប៉ុណ្ណោះហើយជាមួយនឹងព្រឹទ្ធាចារ្យចន់ខ្ពស់ទៅទីទៀតដែលស្ថិតនៅសាលាព្រឹទ្ធសភាវូដាំងដែលអាចមានវេននាំផ្កល់ទៅឲ្យសិស្សរបស់ខ្លួនដើម្បីចូលរួមជាមួយនឹងសិស្សសាលាព្រឹទ្ធសភាវូដាំងនឹងឯងសិស្សរឿងរបស់យើងគឺការបន្តទីក្លែងខាងក្រៅនៃសាលាព្រឹទ្ធសភាវូដាំងយើងក៏បានឃើញសិស្សជាច្រើនកំពុងតែតម្រង់ជួរគឺមិនទាន់អាចហៅថាពួកគេគឺជាសិស្សនោះទេដោយសារពួកគេមិនទាន់ប្រឡងចូលដូច្នេះហើយមនុស្សជាច្រើននៅទីក្លែងនឹងកំពុងតែតម្រង់ជួរដើម្បីខ្លាចទៅជាសិស្សរបស់សាលាព្រឹទ្ធសភាវូដាំងនៅពេលនេះផងដែរទូអីផងរបស់យើងគឺបានមកដល់ហើយមនុស្សអ្នកគឺបាននិយាយទៅកាន់ទូអីផងរបស់យើងហើយអ្វីបានជាមិនទៅតម្រង់ជួរប្រយ័ត្នជាគេគឺវាយទូអីផងរបស់យើងឲ្យថយទៅក្រោយវិញទូអីផងរបស់យើងក៏បាននិយាយថាតើលោកមិនដឹងថាខ្ញុំគឺមកពីណាទេខ្ញុំគឺជាសិស្សរបស់សាលាព្រឹទ្ធសភាវូដាំងដូចគ្នាផងដែរហើយអ្នកស្រីដែលកំពុងតែអង្គុយនឹងហើយអ្វីបានជាគេគឺមិនដឹងទូអីផងរបស់យើងបន្តមកទូអីផងរបស់យើងក៏បានប្រាប់ថាគេគឺជាកូនសិស្សរបស់លោកគ្រូម៉ូហ្វីដែលធ្វើពួកគេមានកែកាងផងដែរប៉ុន្តែពួកគេក៏បានសើចភ្លាមៗវិញថានៅក្នុងសាលាព្រឹទ្ធសភាវូដាំងទាំងមូលនេះតើនរណាមិនដឹងថាលោកគ្រូម៉ូហ្វីគឺលែងទទួលសិស្សហើយជាពិសេសមានប្រសិនបើក៏ទទួលសិស្សក៏សាលាកូនរបស់គាត់គឺត្រូវបានលុបចោលចាប់ឆាប់នេះផងដែរអញគួរតែដឹងអំពីចំណុចនេះហើយក៏បាននិយាយថាទូអីផងរបស់យើងនឹងគឺពិតជាមនុស្សខ្លាំងម្ល៉ំពិតមែនទោះបីជាលោកគ្រូម៉ូហ្វីទទួលគេធ្វើជាសិស្សក៏ដោយក៏វាគ្មានផ្លូវទៅទូអីផងរបស់យើងគឺអាចធ្វើការបកហេតុជាមួយនឹងលោកគ្រូម៉ូហ្វីបានដែរបន្តមកនិយាយដែលស្ថិតនៅក្បែរនារីម្នាក់ហ្នឹងគឺបាននិយាយថាឯងហ៊ានខ្លាំងម្ល៉ំជាមួយនឹងគេចូលខ្លាចទៅជាសិស្សរបស់ស្លាវិតស្វេវូដាំងផងអញក៏បានជាមានទោសជាជាមិនខានបន្តមកទូអីផងរបស់យើងក៏បានបញ្ចេញនៅស្លាសញ្ញាពិសេសរបស់គេចេញមកបន្តមកបែបនេះហ្នឹងគឺបានយកមើលតែធ្វើគេពិតជាមានការភ័យអល់ខ្លាំងមែនទែនថាវាពិតជានិមិត្តសញ្ញាពិសេសពិតប្រកបមែនតែឲ្យសារទៅនៅពេលនេះផងដែរគឺនារីម្នាក់នឹងចង់វិជ្ជាដូច្នេះហើយក៏បានយកមើលម្តងទៀតក៏បានប្រាប់អ្នកទាំងអស់គ្នាថានៅទីកន្លែងហ្នឹងវាពិតជានិមិត្តសញ្ញាពិសេសដូច្នេះហើយដែលធ្វើឲ្យនៅទីកន្លែងហ្នឹងគឺបានសឹកសៀវចង់ដឹងអំពីប្រវត្តិទូអីផងរបស់យើងថាមកពីណានៅពេលនេះផងដែរកញ្ញាម្នាក់នឹងក៏បានសួរទៅកាន់ទូអីផងរបស់យើងថាលោកគ្រូមកវិញគឺកំពុងធ្វើអីដូច្នេះហើយតើគាត់មានកោបំណងអីឆាប្រាមកដោយមិនកោតនោះទេបើសិនបើបែបនេះខ្ញុំនឹងសម្លាប់ឯងទូអីផងរបស់យើងក៏បាននិយាយថាខ្ញុំគឺដូចអ្នកដទៃទៀតមកទីកន្លែងនេះដើម្បីធ្វើការវឹកហាត់ជាមួយនឹងប្រឡងចូលដូចអ្នកដទៃទៀតផងដែរចំណែកឯកោបំណងរបស់លោកគ្រូនោះគឺខ្ញុំមិនដឹងដូចគ្នាគ្រាន់តែលើបែបនេះភ្លាមកញ្ញាម្នាក់នឹងគឺបានដកដាវរបស់នាងចេញមកសម្ដៅទៅកាន់ទូអីផងរបស់យើងប៉ុន្តែទូអីផងរបស់យើងនៅតែមិនចេញចឹងបន្តមកនាងក៏បាននិយាយថាទូអីផងរបស់យើងពិតជាក្បាលរឹងខ្លាំងមែនទែនក៏បានប្រកាសវេបហេតុទៅកាន់ទូអីផងរបស់យើងប៉ុន្តែយើងក៏បានឃើញថាដាវពីគឺបានមកទប់តលភ្លាមៗដោយបរិសង្ហាពីនេះនៅពេលនេះផងដែរយើងក៏បានឃើញថាពួកគេទាំងពីរពិតជាខំប្រឹងខ្លាំងមែនទែនដើម្បីទប់ទល់ជាមួយនឹងកម្លាំងរបស់កញ្ញារបស់យើងនឹងឯងប៉ុន្តែដាវរបស់ពួកគេទាំងពីរគឺត្រូវបានបាក់ភ្លាមភ្លាមដោយចំហាយទឹកកកដែលត្រូវបានបញ្ចេញនៅពេលនេះផងដែរនាងក៏បានប្រាប់ឲ្យអ្នកទាំងពីរគឺបង្ហាញឈ្មោះមកជាមួយនឹងនិស្មិតញ្ញារបស់គេបន្តមកបែបនេះគឺបានប្រាប់ថាគេមានឈ្មោះថាលីនហ្វែនហើយគេក៏បានបង្ហាញនៅនិស្មិតញ្ញានៃការចូលរៀនរបស់គេដូចនេះដែលនិស្មិតញ្ញារបស់គេពិតជាដូចទូអីផងរបស់យើងខ្លាំងមែនទែនគឺជានិមិត្តញ្ញាពិសេសនឹងផងដែរហើយចំណែកអបិសតសហ្នឹងក៏និមិត្តញ្ញាពិសេសដូចគ្នាអបិលីនហ្វែនក៏បាននិយាយថាសម្បត្តិចូលរៀននៅទីកន្លែងនេះគឺខ្ញុំមកដល់ទីកន្លែងនេះដូចនេះគឺដើម្បីជួយសិស្សប្អូនរបស់ខ្ញុំនឹងឯងប៉ុន្តែពួកគេគឺមិនទាន់បានចូលរៀននោះទេហើយពួកគេគឺមកចូលរៀនតំណាទូអីផងរបស់យើងតែម្ដងប៉ុន្តែយើងអាចនិយាយថាពួកគេគឺត្រូវបានទទួលស្គាល់ដោយលោកគ្រូម៉ូហ្វីមុនទូអីផងយើងទៅទៀតដូច្នេះហើយទៅហៅទូអីផងរបស់យើងគឺជាសិស្សប្អូនរបស់គេនេះដល់នេះនៅទីកន្លែងនឹងពិតជាមានការជាប្អូនម្ដងទៀតហើយដោយសារតែនិមិត្តសញ្ញាពិសេសចំនួន3គឺត្រូវបានបង្ហាញភ្លាមភ្លាមវាពិតជាគួរឲ្យជឿខ្លាំងមែនទែនដោយសារតែម្ដងថាលោកគ្រូមួយហ្នឹងគឺជាលោកគ្រូណាទេដែលបកនៅនិមិត្តសញ្ញាពិសេសជាច្រើនទៅឲ្យសិស្សរបស់គាត់ដើម្បីចូលវឹកហាត់នៅស្លាបស្ពេវូដាំងបន្តមកសិស្សបងអាសរហ្នឹងគឺបានថាឲ្យអ្នកទាំងគ្នាស្ងាត់ដើម្បីពួកគេនិយាយគ្នាបន្តទៀតនៅពេលនេះផងដែរទូអីផងរបស់យើងគឺបានគិតថាពួកគេទាំងពីរក៏ជាសិស្សដែលត្រូវបានលោកគ្រូណែនាំហើយជាពិសេសពួកគេគឺត្រូវបានណែនាំឲ្យមកជួយខ្ញុំទៀតផងហើយលក្ខណៈវិនិច្ឆ័យនៃការជួយសិស្សរបស់លោកគ្រូពិតជាចម្លែកខ្លាំង
ងមែនទែនដោយសារម្នាក់គឺប្រកាយយំមិនចេះចប់សោះឡើយប៉ុន្តែសារម្នាក់ទៀតគឺជាឃាតករមុខតិចតែម្ដងនៅពេលនេះផងដែរកញ្ញាម្នាក់នឹងគឺបាននិយាយថាមិនខ្វល់ថាលោកពូម៉ូហ្វេរបស់គេនឹងគឺមានការវិនិច្ឆ័យអ្វីនោះទេដោយសារតែកញ្ជ្រោងចាស់របស់គាត់នេះវាពិតជាខ្លាំងខ្លាមែនទែនមិនដឹងថាគាត់មានកូនម្ដងអីដែលបញ្ជូនសិស្សចំនួន3នាក់គឺមកដល់ទីខ្លៃនេះប៉ុន្តែពួកគេទាំងអស់គ្នានឹងត្រូវបានបញ្ចប់នៅទីខ្លៃនេះដោយស្នាដៃរបស់ខ្ញុំបន្តមកប៉ៃលីនហ្វានគឺបាននិយាយថាលោកគ្រូក៏បានប្រាប់ខ្ញុំឲ្យថានៅពេលនេះផងដែរពួកយើងគឺមកទីនេះដើម្បីរៀនតែប៉ុណ្ណោះដូច្នេះហើយពួកយើងក៏ជួយនៅសិស្សប្អូនរបស់យើងផងដែរប៉ុន្តែក៏ត្រូវបានកញ្ញាម្នាក់នឹងក៏បាននិយាយឲ្យថាដោយមិនខ្វល់ទីនោះទេដោយសារតែនៅពេលនេះផងដែរកញ្ជ្រោងចាំម្នាក់នោះគឺមិនបានបង្ហាញដូច្នេះហើយនាងក៏បានធ្វើការបញ្ចេញតម្លាំងតាមពលរបស់នាងជាចេញទៅតាមពលតកហើយក៏បានប្រាប់ឲ្យសិស្សនៅទីកន្លែងនឹងឆាប់ចាកចេញឆ្ងាយទៅប្រយ័ត្ននាងសម្លាប់ដោយទាំងពួកគេផងដែរហើយបន្តមកពួកគេរកគ្នាគឺត្រៀមខ្លួនដើម្បីចាត់ការនឹងទប់ទល់ជាមួយនឹងសិស្សច្បងស្រីនៅនេះនឹងប៉ុន្តែទោះឲ្យគាត់រួចវិញបានផែនការមិនបាច់ខ្វល់នោះទេហើយសូមបន្តហត់ចោះដោយសារតែសិស្សច្បងស្រីម្នាក់នឹងគឺគ្មានគោលបំណងដើម្បីសម្លាប់ពួកយើងទាំង3នោះទេដូច្នេះហើយសិស្សច្បងនឹង2សូមរិះសាចិត្តទៅស្ងប់ប៉ុន្តែលៀនផានគឺបាននិយាយថាហេតុអ្វីបានជាលោកជឿជាក់យ៉ាងនេះហើយក៏បាននិយាយថានាងគឺបានប្រាប់លភិច្ចហេតុអ្វីបានជាលោកមិនខ្វល់ប៉ុន្តែទោះឲ្យប៉ះរបស់យើងគឺបាននិយាយថាជំនឿជឿជាក់របស់គេរហូតដល់ 100% ឯណោះពិតជាច្បាស់ខ្លាំងមែនទែនសិស្សច្បងស្រីម្នាក់នឹងគឺបាននិយាយថាតើអញគ្រាន់តែជឿជាក់ថាខ្ញុំគឺមិនសម្លាប់ឯងទេមែនទេប៉ុន្តែទោះឲ្យប៉ះរបស់យើងក៏បាននិយាយវិញថាប្រសិនបើបងគឺចង់ចាត់ការមកលើពួកយើងមែនគ្រាន់តែបងបញ្ជាមនុស្សដែលស្ថិតនៅក្រោយបងចំនួន4នាក់នៅចាត់ការមកលើពួកយើងវាបានថាហើយមិនចាំបាច់ឲ្យបងប្រឡាក់ដៃនោះទេហើយនាងក៏បានសារទូឲ្យផលរបស់យើងពើជាឆ្លាតប៉ុន្តែនាងគ្រាន់តែចង់សំបីដោយសារតែទូឲ្យផលរបស់យើងគឺគ្មានសរសៃវិញ្ញាណក្នុងការបកហេតុតាមពិតទៅទូឲ្យផលរបស់យើងគឺមិនខ្លាចនោះទេប៉ុន្តែទូឲ្យផលរបស់យើងពើជាខ្លាហានតែដោយសារតែគេមិនខ្លាចមនុស្សដែលស្ថិតនៅកម្រិតស៊ីនសងចំណែកឯកម្រិតនៅក្នុងរឿងនេះផងដែរដោយសារតែខ្ញុំគឺមិនទាន់បានឆាយនោះទេមិនដឹងថាវាមានតែឬអត់ប៉ុន្តែបើមានខ្ញុំនឹងលើកមកចែកជាមួយនឹងអ្នកដល់គ្នាប៉ុន្តែកម្រិតរបស់វាសង្ឃឹមថាមិនដល់30ជាតិដោយរឿងមួយនោះរបស់យើងទៅចោះសិស្សច្បងស្រីគឺបាននិយាយថាឯងពិតជាឆ្លាតខ្លាំងមែនទែនប៉ុន្តែខ្ញុំសង្ឃឹមថាឯងមិនសោកស្ដាយក្នុងការយកដែលលោកពូមកធ្វើធ្វើជាគ្រូរបស់ឯងទៅចោះហើយសង្ឃឹមថាពួកឯងនឹងបានត្រឡប់ទៅវិញនោះទេហើយក៏បានញញឹមទាំងទឹកមុខសើចហើយពួកគេទាំងពីរពិតជាខ្លាំងខ្លាំងទេនាងក៏បាននិយាយថាមកដល់ពេលនេះហើយខ្ញុំពិតជាធន់ក្នុងការលេងជាមួយនឹងពួកឯងផងដែរបន្តមកក៏បានដល់ចេញពីទីកន្លែងហ្នឹងទុកការមើលខុសត្រូវនៅទីកន្លែងនេះគឺទុកឲ្យមនុស្ស4នាក់ដែលជាជ្រើសបងប្រុសទាំងអស់ហ្នឹងគឺនៅទីកន្លែងហ្នឹងមើលការថើបថើបទៅហើយនាងនឹងចាកចេញចូលទៅស្លាមរៀបស្វេវូដែងមុនបន្តមកទោះឲ្យផលរបស់យើងគឺបានគិតថាទោះបីជាខ្ញុំធ្លាប់លឺហើយលើនេះផងដែរខ្ញុំគឺបានធ្លាប់ឃើញក៏ដោយប៉ុន្តែដោយជាអ្នកចម្បាំងដែលស្ថិតនៅស្លាមរៀបស្វេវូដែងគឺប្រកួតជាពេញជាមួយនឹងអ្នកចម្បាំងក្បាច់គុននៅឯសាលាជាងហ៊ូដូច្នេះហើយវាពិតជាវាដូចជាមានខៀវខុសគ្នារវាងពពកនិងខ្យល់ដូចចោលដែរបន្តមកសិស្សបងអាសមអ្នកគឺបាននិយាយថាសម្បត្តិស្នើចូលរៀនរបស់អ្នកទាំង3ជាសម្បត្តិពិសេសដូច្នេះហើយវាគ្មានបញ្ហានោះទេហើយអ្នកទាំង3គឺអាចចូលទៅកាន់សម្រាប់នៅឯបន្ទប់សាលារៀនរបស់ពួកយើងបានដូច្នេះហើយអ្នកទាំង3គឺអាចទៅសម្រាប់ទៅពេលលីនហ្វានពិតជាមានការជាផលខ្លាំងមែនទែនដោយសារតែពួកគេទទួលបាននៅបន្ទប់ពិសេសដូច្នេះហើយទូឲ្យផលរបស់យើងក៏បាននិយាយថាអរគុណសម្រាប់ការមើលថែសិស្សបងអ្នកនឹងគឺបាននិយាយថាឲ្យនោះទេដោយសារតែគឺទៅតាមច្បាប់តែប៉ុណ្ណោះដោយសារតែសាសនានេះគឺបានប្រើនៅសម្បត្តិពិសេសជាច្រើនហើយមានសម្បត្តិសំចូលរៀនផងដែរដូច្នេះហើយពួកគេទទួលបានតែបន្ទប់មួយតែប៉ុណ្ណោះដើម្បីស្នាក់នៅជាមួយគ្នាគឺ3នាក់នឹងតែម្ដងដែលធ្វើឲ្យពួកគេហាក់ដូចជាកាំងបន្តិចសេចក្ដីបង្ហាញឲ្យយើងឃើញថាពួកគេទាំង3នាក់គឺបានមកដល់បន្ទប់ហើយបន្តមកទូឲ្យផលរបស់យើងក៏បាននិយាយថាដើម្បីតែស្វែងយល់ចិត្តគ្នានិងសាររួមគ្រូដូចដែរពួកយើងគួរតែប
ង្ហាញដល់តាសញ្ញានពើរបស់គ្នានិងបង្ហាញនៅការណែនាំខ្លួនផងដែរបន្តពីលើបែបនេះហើយពួកគេទាំងពីរហាក់ដូចជាកាន់និយាយឯងកើតទេដោយផលរបស់យើងក៏បានគិតថាពួកគេទាំងបីដូចជាមនុស្ស introvert អញ្ចឹងពួកគេគឺមិនមែនទំនាក់ទំនងជាមួយនឹងសង្គមដូច្នេះហើយខ្ញុំគួរតែបង្ហាញនៅតាសញ្ញានរបស់ខ្ញុំមុនទៅចោះបន្តមកទួយផលរបស់យើងក៏បានណែនាំខ្លួនថាគេគឺជាកូនអ្នកជំនួយដូច្នេះហើយឪពុករបស់គេគឺមិនឲ្យគេធ្វើការបកហាត់តាំងពីក្មេងមកម្ល៉េះប៉ុន្តែគឺគេបានធ្វើការបកហាត់ដោយសង្ងាត់តែប៉ុណ្ណោះហើយក៏បានអរគុណអ្នកទាំងពីរផងដែរដែលបានចេញមកជួយគេនៅពេលដែលគ្រាជាស្លាប់ជារួមបែបនេះអប៉ែលីនហ្វានក៏បាននិយាយថាគេនឹងមិនសើចំអកចំពោះទួយផលរបស់យើងដែលមកពីគ្រួសារអ្នកជំនួយនោះទេទួយផលរបស់យើងក៏បាននិយាយថាដោយសារតែបែបនេះហើយទើបខ្ញុំបានជួមនៅលោកគ្រូមកវិញហើយគាត់គឺបានផ្ដល់នូវសេរីភាពនិងឱកាសរំដោះខ្ញុំឲ្យខ្ញុំក្លាយទៅជាសិស្សនៃសាលាដូចស្ភែវូដែនដូច្នេះហើយគាត់តែនិយាយបានប៉ុណ្ណឹងក៏ផែនធ្វើឲ្យប៉ែលីនហ្វានពើជាមានការភ្ញាក់ផ្អើលជាមួយនឹងលោកគ្រូរបស់គេខ្លាំងមែនទែនទួយផលរបស់យើងក៏បានសួរថាតើលោកបងលីនគឺបានជួបទៅកាន់លោកគ្រូមកវិញដោយរបៀបណាបន្តមកលីនហ្វានគឺចាប់ផ្ដើមរៀបរាប់តែម្ដងដោយសារតែលោកតារបស់គេគឺបានបើកនៅតូបមួយហើយលោកគ្រូរបស់គេនឹងគឺបានដើរឆ្លងកាត់ហើយក៏បានផឹកស្រារបស់គេឲ្យជាច្រើនដូច្នេះហើយជាសំណងលោកគ្រូរបស់គេក៏ស្ម័គ្រចិត្តឲ្យលីនហ្វាននឹងចូលរៀននៅសាលានឹងតែម្ដងដែលធ្វើឲ្យទួយផលរបស់វិញពើជាខ្លាំងណាស់មែនទែនដោយសារតែជីវិតរស់នៅរបស់លោកគ្រូមកវិញវាពិតជាសំញខ្លាំងមែនទែនប៉ុន្តែគ្រាន់តែលើបែបនេះទួយផលរបស់យើងគឺក្អួតឈាមយកតែម្ដងបន្តពីបានសួរលីនហ្វានហើយទួយផលរបស់យើងគឺបានសួរទៅកាន់លោកបងមួយដែលជាលោកបងគេតខមកវិជាទួយផលរបស់យើងគឺបានដាក់រហស្សនាមឲ្យនឹងថាលោកបងម្នាក់នេះគឺមកពីណាតើឲ្យប្រាប់ពួកខ្ញុំបានដែរឬទេហើយទៅពួកខ្ញុំគិតថាលោកបងម្នាក់នឹងគឺចង់ដោះរបាំងមុខដើម្បីនិយាយជាមួយនឹងអ្នកទាំងពីរប៉ុន្តែចុងក្រោយលោកបងម្នាក់នឹងគឺបានសរសេរឈ្មោះចេញមកគឺជីនដូច្នេះហើយទួយផលរបស់យើងនឹងហៅលោកបងម្នាក់នឹងថាអាជីនហើយពួកគេទាំងពីរគឺបានណែនាំខ្លួនចប់អស់ហើយហើយទួយផលរបស់យើងគឺរីករាយនឹងជួបអ្នកទាំងពីរហើយអប៉ែលីនហ្វានក៏បាននិយាយថាទួយផលរបស់យើងពិតជាបាននិយាយខ្លាំងមែនទែនមិនដូចគេនោះទេហើយគេរីករាយនឹងថារិសាជាមួយនឹងការពេលទៅកាន់ពួកគេទាំងពីរនៅពេលអនាគតហើយសង្ឃឹមថាពួកគេទាំងបីដែលជាគ្នាគេទាំងអស់គ្នានឹងនឹងការពេលគ្នានឹងបដោតដបូនមានគ្នាទៅវិញទៅមកនៅពេលអនាគតជាមិនខានដូចគ្នាផងដែរសាររឿងគឺការមកដល់មុខសាលាយើងក៏បានលើកសម្ដីរបស់ទួយផលរបស់យើងគឺបាននិយាយថាដូចជាពេលសម្ដីរបស់លោកគ្រូមកវិញនិយាយចឹងគឺមានបេក្ខជនជាច្រើនដើម្បីចូលឈ្មោះចូលរៀននៅសាលាដេតស្ពែវូដែរដូច្នេះហើយវាមិនងាយស្រួលទេប៉ុន្តែជាផ្សាយទីគឺមានកូនសិស្សរបស់អភិជនជាច្រើនជាមួយនឹងអ្នកអភិជនគឺបានមានចូលកូនរបស់គេដើម្បីមករៀនហើយសូម្បីតែពេលនេះផងដែរយើងក៏បានឃើញក្បួនដង្ហែនារីម្នាក់គឺបានចោះមកដែលនាងគឺជាកូនសិស្សរបស់អភិជននៃគ្រួសារមួយផងដែរប៉ុន្តែគឺមិនទាន់បានបញ្ជាក់យើងថានាងគឺជាណានោះទេហើយត្រឹមតែរយៈពេល3ថ្ងៃតែប៉ុណ្ណោះពួកគេទាំងអស់គ្នាគឺបានចូលមកដល់នៅការធ្វើតេស្តប្រឡងចូលនៅសាលាដេតស្ពែវូដែរជុំទី1បាទទៅហើយហើយនៅពេលនេះផងដែរយើងក៏បានឃើញថាទួរបស់យើងនឹងបីគឺបានមកដល់ការធ្វើតេស្តជុំទី1ពួកគេទាំងអស់គ្នានៅទីកន្លែងនឹងពិតជាមានការភ្ញាក់ផ្អើលខ្លាំងមែនទែនដោយសារតែនៅទីនេះផងដែរវាត្រូវបានហៅថាស្ពានជីនស៊ីនហើយអ្នកទាំងអស់គ្នាគឺត្រង់តែធ្លាប់ទៅតែប៉ុណ្ណោះហើយឥឡូវនេះពួកគេទាំងអស់គ្នាគឺបានមកដល់ជួបផ្ទាល់ប៉ុន្តែហាក់ដូចជានៅពេលនេះគឺគ្មានអ្នកណែនាំណាម្នាក់គឺមិនណែនាំពួកគេនោះទេទួយរបស់យើងគឺបានគិតអស់យើងដឹងថាទីកន្លែងនេះផងដែរនឹងឆ្លងទៅកាន់សាលាដេតស្ពែវូដហានដូច្នេះហើយវាពិតជាតក់ស្លុតខ្លាំងមែនទែនទោះបីជាខ្ញុំគិតអត់បានលឺនៅពេលចាំរាមក៏ដោយប៉ុន្តែនៅពេលដែលខ្ញុំបានឃើញផ្ទាល់បែបនេះពេលរត់តែមានការភ្ញាក់ផ្អើលបន្តមកយើងក៏បានឃើញមនុស្សម្នាក់គឺបានជេតជែកពួកគេទាំង3ចូលមកដល់កណ្ដាលហើយក៏បាននិយាយថាប្រសិនបើគ្មានអ្នកណែទៅមុននោះទេដូច្នេះហើយខ្ញុំនឹងទៅមុនដើម្បីឆ្លងកាត់វាទៅចុះហើយខ្ញុំនឹងខ្លាចទៅជាមនុស្សដំបូងដែលឆ្លងកាត់នៅស្ពាននេះបន្តមកគេចង់ដើរទៅបាត់ហើយយើងក៏បានឃើញសម្ពាធមួយគឺបានដាក់ចំថ្ងៃរបស់គេតែម្ដងដែលធ្វើឲ្យគេគឺមិនអាចឆ្លងកាត់ទៅទីកន្លែងមួយទៀតបាននោះទេមានន័យថាគឺមិនអាចឆ្លងកាត់នៅស្ពានទីកន្លែងហ្នឹងបានដែលធ្វើឲ្យគេពិតជាមានការឆ្ងល់និងកាំងជាខ្លាំងផងដែរដែលនៅស្គប់នៅទីកន្លែងហ្នឹងយកតែម្ដងពេលក៏បានទងំដែរហ្នឹងគឺបាននិយាយថាទោះបីជាយ៉ាងណាក៏ដោយគេនឹងត្រូវតែចូលទៅកាន់សាលាដេតស្ពែវូដែរបន្តមកក៏បានបញ្ចេញញញួរប
បស់គេចេញមកហើយក៏បាននិយាយថាជាមួយនឹងញញួររបស់ខ្ញុំនឹងខ្ញុំអាចចូលទៅកាន់ទីកន្លែងនឹងបានយ៉ាងងាយប៉ុន្តែនៅពេលដែលគេធ្វើការវាយប្រហារទៅកាន់ចម្ពានៅទីកន្លែងនឹងវាធ្វើឲ្យញួររបស់គេគឺបានបាក់ភ្លាមភ្លាមតែម្ដងដែលធ្វើគេគឺមានកែកែងជាខ្លាំងនិងមានកែងឆ្ងល់ផងដែរទោះឲ្យផលរបស់យើងគឺបាននិយាយថាឯងគួរតែសន្សំចំចាយនៅតាមពររបស់ឯងនៅទីកន្លែងនឹងទៅដោយសារតែរណាំងនៅទីកន្លែងនេះវាខណ្ឌចែកជាមួយនឹងមនុស្សធម្មតានិងអ្នកវឹកហាត់ដូច្នេះឲ្យមនុស្សធម្មតាដែលបានចូលមកដល់ទីកន្លែងនេះគឺមិនអាចឆ្លងទៅមុខទេនោះទេហើយវាគឺជាជុំដំបងតែប៉ុណ្ណោះបន្តមកយើងក៏បានឃើញទូឲ្យផលរបស់យើងគឺបានដើរចូលយ៉ាងងាយតែម្ដងជាមួយនឹងមនុស្សជាច្រើនទៀតគឺបានដើរចូលប៉ុន្តែក៏មានអ្នកខ្លះគឺមិនអាចចូលបានដូចនេះផងដែរឲ្យគេពិតជាឆ្ងល់ខ្លាំងទៀតហើយឲ្យបានជាអាឡអិតនោះដែលជាទូឲ្យផលរបស់យើងនឹងអាចចូលបានយ៉ាងងាយបែបនេះបន្តពីចូលមកដល់ទីកន្លែងនេះហើយទូឲ្យផលរបស់យើងគឺបានគិតថាលោកគ្រូគឺបានជ្រើសរើសត្រូវដោយសារតែពួកគេទាំងពីរសុទ្ធតែមានសមត្ថភាពខ្ពស់ដូច្នេះហើយនៅពេលអនាគតពួកគេអាចនឹងក្លាយទៅជាជំនួយការដ៏ល្អរបស់ខ្ញុំហើយវាក៏ជាការប្រើប្រាស់ដ៏ល្អរបស់ខ្ញុំនៅពេលអនាគតដូចគ្នាផងដែរបន្តពីបានមកដល់ការធ្វើតេស្តជុំទី2ហើយយើងក៏បានឃើញថាបងសិស្សរបស់យើងគឺជាមនុស្សដែលធ្វើការកាត់ក្តីនៅទីកន្លែងនេះហើយក៏បាននិយាយថាមនុស្សនៅឆ្នាំនេះពិតជាមានសមត្ថភាពមែនប៉ុន្តែក៏មានមនុស្សប្រមាណអ្នកក្នុងកែតែពួកយើងជាណាមកផងដែរដែលជាមនុស្សទាំង3របស់យើងនឹងបូករួមជាមួយនឹងទូឲ្យផងរបស់យើងនឹងផងដែរហើយក៏បានចង្អុលទៅកាន់ពួកគេទាំង3តែម្ដងប៉ុន្តែទូឲ្យផងរបស់យើងគឺបាននិយាយថាតើសិស្សច្បងស្រីគឺអាចប្រាប់បានទេថាការធ្វើតេស្តនៅជុំនេះគឺធ្វើតាមពីអ្វីផងដែរសិស្សច្បងស្រីគឺបានប្រាប់ថាវាក្រំតែជាការដើរឡើងភ្នំតែប៉ុណ្ណោះហើយនាងក៏បាននិយាយថាខ្ញុំគឺជាអ្នកដឹកនាំនៅទីកន្លែងនេះបន្តមកបានហៅអ្នកទាំងនេះឲ្យឡើងតាមខ្ញុំមកដើមអាចធ្វើតេស្តចោលបានទៅហើយបន្តមកយើងក៏បានឃើញថានាងគឺបានប្រាប់លម្អិតរបស់នាងយ៉ាងលឿនលោតទៅកាន់លើភ្នំតែម្ដងហើយអ្នកដែលតមុនគេគឺជាផៃលីនហ្វានដែលគេគឺធ្លាប់ឡើងភ្នំពីមុនដែលធ្វើឲ្យបងសិស្សរបស់យើងពិតជាមានការព្យាយាមជាមួយនឹងទេវសររបស់គេផងដែរហើយទូឲ្យគាត់របស់យើងគឺបានរត់ពីក្រោយជាមួយនឹងការគិតថាផៃលីនហ្វានពិតជាមានកាយសម្បទានល្អដូច្នេះហើយជាមួយនឹងការខំប្រឹងរបស់គេនៅពេលអនាគតលើពលនៃការរីកចម្រើនរបស់គេច្បាស់ជាលឿនហើយប្រហែលជាលឿនជាងខ្ញុំផងដែរជាមួយនឹងនេះផងដែរគេក៏បានកើតទៅការសើចបងជ័យថាគាត់មិនដូចជាការរត់ហេតុសោះដោយសារតែគាត់គ្រាន់តែប្រើកម្លាំងស្រាលស្រាលតែបន្តិចគឺអាចលោតហួសពីកម្មកម្មទៅកម្មកម្មមិនដូចជាខ្ញុំនៅពេលនេះមុនទេដោយសារតែខ្ញុំកំពុងតែប្រើកម្លាំងរបស់ខ្ញុំស្ទើរតែទាំងអស់បាត់ទៅហើយហើយនៅពេលនេះផងដែរគេក៏បានមើលទៅការលបងសក់សក់របស់យើងដែលហៅថាអាយិននឹងសំបីតែគាត់ក៏មានអាកបាំងនិងលេខកម្បាំងជាច្រើនផងដែរហើយយើងមិនដឹងថាគាត់គឺជាមើលឬសត្រូវនោះទេប៉ុន្តែនៅពេលនេះផងដែរយើងក៏បានដឹងថាបងសិស្សរបស់យើងនឹងគឺបានសួរទៅកាន់លីនហ្វានថាតើឯងគឺអាចបន្តបន្ថែមលឿនបានទេនោះទេដូច្នេះហើយខ្ញុំនឹងធ្វើការបន្តមលឿនបន្តទៅមុខទៀតហើយយើងក៏បានឃើញថាអ្នកទាំងអស់គ្នាដែលស្ថិតនៅក្រោយនឹងវាពិតជាអស់កម្លាំងខ្លាំងមែនទែនអាចបន្តលឿនទៅមុខទៀតនោះទេចំណែកសិស្សបងស្រីគឺបានបន្ថែមលឿនយ៉ាងលឿនតែម្ដងស្ទូទៅមុខចំណែកលីនហ្វានក៏បានបន្ថែមលឿនគេដូចគ្នាដោយសារតែនេះគឺគេបានបញ្ចប់នៅការកំណត់សាច់ដុំរបស់គេហើយចំណែកទួយរបស់យើងពិតជាកាំងខ្លាំងមែនទែនដោយសារតែអ្នកទាំងពីរនៅតែបន្តបន្ថែមលឿនបន្តទៀតចំណែកគេហាក់ដូចជាអស់កម្លាំងខ្លាំងមែនទែនចំណែកអាយិនវិញយើងក៏បានឃើញថាគេគឺបានហោចចំណៃរកឲ្យទួយផលរបស់យើងហើយទួយផលវិញគឺបានគិតថាហេតុអ្វីបានជាគេមិនព្រមនិយាយមកគេគឺគ្រាន់តែបញ្ចេញកាយវិការហើយគេមិនគាត់ថាបែបហ្នឹងគឺបង្ហាញនៅមើលឬស្រត្រូវនោះទេដូច្នេះហើយគេក៏មិនតាន់ប្រកាសដូចគ្នាបើយើងគឺបន្តពីភាពមុននៅពេលដែលអាយិនគឺឲ្យរបស់មួយទៅកាន់ទួយផលរបស់យើងហើយទួយផលរបស់យើងគឺមិនតាន់សម្រេចចិត្តថាលេបឬក៏អត់ទេប៉ុន្តែនៅពេលដែលគេសាកនោះយើងក៏បានឃើញថាពររបស់អ៊ូវ្វៃគេពិតជាមានកម្លាំងខ្លាំងមែនទែនហើយក៏បានអរគុណទៅកាន់អាយិនហើយក៏បាននាំគ្នាស្ទុះទៅយ៉ាងលឿនដើម្បីធ្វើតែបន្តទៀតនៅពេលនេះផងដែរយើងក៏បានឃើញមនុស្សម្នាក់ដែលកំពុងតែសាយមនុស្សម្នាក់នឹងទួយផលរបស់យើងគឺបានកើតហេតុដោយសារតែកម្លាំងធាននិងជំនាញនៃចំណេះរបស់ពួកគេដែលស្រាសាបែបនេះហាក់ដូចជាពួកគេធ្វើជាគ្រូអញ្ចឹងផងដែរប៉ុន្តែទួយផលរបស់យើងគឺមិនខ្វល់នោះទេក៏បាននាំគ្នាស្ទុះទៅយ៉ាងលឿនដើម្បីបញ្ចប់ការធ្វើតេស្តរបស់គេណាពេលដែលគេកំពុងតែរត់នឹងដើរឡើងយ៉ាងហត់នោះគេក៏បានគិតថាអាយិនពិតជាមានសមត្ថភាពខ្លាំងមែនទែនដោយសារតែទោះបីជាគេបន្ថែមលឿនក្នុងការរត់ក៏ដោយក៏
យានតាមគេដូចជាសមអញ្ចឹងដែរដូច្នេះហើយគេមិនអាចគិតអំពីយានបាននោះទេដោយសារតែយានគឺមិនចេះថយសោះបន្តពីអស់រយៈពេលយ៉ាងយូរមកយើងក៏បានឃើញពួកគេទាំងពីរគឺបានឡើងមកដល់កំពូលភ្នំនៃការធ្វើតេស្តហើយចំណែកឯលីនហ្វានវិញគេនៅជាមួយនឹងសិស្សបងស្រីដតែលហ្នឹងសិស្សបងស្រីគឺបានប្រាប់ទៅកាន់ទូអីផលរបស់យើងអ៊ូវ៉េថាគេពិតជាយឺតខ្លាំងមែនទែនពួកគេទាំងពីរគឺបានរងចាំរយៈពេលជិត2ម៉ោងបាទតាហើយបន្តមកការធ្វើតេស្តនេះគឺឡើងចដាដែរទូអីផលរបស់យើងគឺបានគិតថាប្រហែលជាស្លាមទៅតែវូដាំងនឹងស្ថិតនៅលើពពកមែនដែរទេបន្តមកយើងក៏បានឃើញបងស្រីគឺបាននិយាយថាប៉ះសិនបបុកគេមិនហ៊ានគឺអាចដកថយក្រោយបានប៉ុន្តែលីនហ្វានគេមិនសុខចិត្តគឺអាចឡើងទៅតាមបងស្រីបានយើងក៏បានឃើញថាពួកគេទាំងអស់គ្នាគឺចាប់ដើមខាងការធ្វើតេស្តបន្តតែម្ដងបន្តពីលីនហ្វាននិងសិស្សបងស្រីគឺបានឡើងបន្តទៀតទូអីផលរបស់យើងអ៊ូវ៉េក៏បានឡើងទៅបន្តទៀតដូចគ្នាហើយគេឡើងបន្តគិតដែរថាការធ្វើតេស្តរបស់ស្លាននេះតើមានគោលដៅចង់ធ្វើអ្វីប៉ុន្តែយើងមកមើលអ្នកទាំងអស់គ្នាវិញគឺមានអ្នកខ្លះពិតជាភ័យព្រួយខ្លាំងមែនទែនដោយសារតែវាពិតជាគួរឲ្យមានចម្ងាយឆ្ងាយទៀតពួកគេមិនដឹងថាពួកគេអាចបន្តទៅមុខទៀតឬអត់ទេប៉ុន្តែក៏មានអ្នកខ្លះផងដែរគឺអាចចោះមកវិញបានយើងក៏បានឃើញថាអ្នកខ្លះគឺចោះអ្នកខ្លះគឺឡើងចឹងទៅទូអីផលរបស់យើងអ៊ូវ៉េគឺបានគិតថាមានមនុស្សជាងពេកដាគឺបានចោះពីភ្នំវិញអស់ហើយអ៊ូវ៉េគឺបានគិតថាប្រហែលជានេះគឺខ្ញុំត្រូវទៅស្វែងយកអំពីគោលដៅរបស់ស្លាហើយមើលទៅបន្តមកខ្ញុំនឹងធ្វើដំណើរយឺតជាមួយនឹងអាជីនហើយយើងក៏បានឃើញអ្នកខ្លះគឺបានសរសើរទៅកាន់ពួកគេទាំងពីរគឺជាសិស្សកំពូលតែម្ដងមិនដូចជាសិស្សធម្មតានោះទេហើយមានអ្នកខ្លះទៀតគឺចង់ខ្លាចទៅជាសិស្សកំពូលផងដែរបន្តមកសាច់រឿងគឺកាន់មកដល់ពេលបន្តភ្លែមភ្លែមក្នុងពេលដែលអាជីននិងអ៊ូវ៉េកំពុងតែធ្វើដំណើរយើងក៏បានឃើញសិស្សច្បងស្រីជាមួយនឹងលីនហ្វានកំពុងតែរត់ទៅយ៉ាងលឿនហើយគេពិតជាឆ្ងល់ខ្លាំងមែនទែនហេតុអ្វីបានជាពួកគេទាំងពីរលេចមុខនៅចំពោះមុខខ្ញុំបែបនេះវាពិតជាចម្លែកខ្លាំងមែនទែនចំណែកលីនហ្វានគេមិនខ្វល់នោះទេដោយសារឥឡូវនេះគេកំពុងតែសាឡបងរត់ជាមួយនឹងសិស្សច្បងស្រីដូច្នេះហើយគេនឹងធ្វើដំណើរទៅបន្តទៀតហើយយើងក៏បានឃើញដែរក្បួនដង្ហែរបស់យីប៉ែនោះគឺបានមកដល់ដូចគ្នាទូអាយប្រុសរបស់យើងគឺមានការភ្ញាក់ផ្អើលទៀតហើយដោយសារតែគេគឺបាននាំអ្នកបម្រើមកតែម្ដងបន្តពីបានឡើងបន្តិចនឹងដេញពួកគេទាំងពីរឲ្យឆាកចេញពីមុខផ្លូវអ្នកស្រីនឹងគឺបានលោតចុះពីលើក្រែស្នែងរបស់គេតែម្ដងបន្តមកក៏បានឲ្យអ្នកទាំងពីររបស់ក្រែស្នែងនឹងចុះទៅក្រោមហើយបន្តពីបានក្លែកមើលបែបហ្នឹងក៏មានការភ្ញាក់ផ្អើលហើយក៏បានបប្រើឲ្យអ្នកបម្រើរបស់នាងនឹងម្នាក់លោតចុះទៅកាន់ទីខ្លាញ់នោះអ្នកបម្រើអ្នកទីរបស់អ្នកស្រីនឹងគឺបាននិយាយថារយៈពេល1ភា4នៃ1ម៉ោងពួកយើងច្បាស់ជាដឹងលទ្ធផលហើយហើយរយៈពេល1ភា4នៃ1ម៉ោងគួរតែរយៈពេល15នាទីតាមខ្ញុំគិតថាហើយបន្តមកទូអាយផលរបស់យើងអ៊ូវ៉េគឺបានគិតថាវាហាក់ដូចជាអ្នកបម្រើរបស់នាងស្ម័គ្រចិត្តដល់ហើយទោះបីជាត្រូវស្លាប់ដើម្បីនាងក៏ពួកគេសុខចិត្តលះបង់ផងដែរប៉ុន្តែយើងក៏បានឃើញអ៊ូវ៉េគឺបានគិតអំពីអ្នកទាំងពីរពួកគេហាក់ដូចជាមុខយើងគ្នាខ្លាំងមែនទែនអញ្ចឹងហើយពួកគេគួរតែជាកូនព្រោះដូច្នេះហើយពួកគេទាំងពីរគួរតែមានអារម្មណ៍ទំនាក់ទំនងគ្នាមើលទៅហើយប្រហែលជាការធ្វើតែមួយនេះខ្ញុំប្រាយជាត្រូវពឹងទៅលើសមត្ថភាពរបស់នាងហើយខ្ញុំគួរតែនៅជាមួយនាងដើម្បីបញ្ចប់ការធ្វើតែទាំងអស់គ្នាដោយសារតែការធ្វើតែនៅទីកន្លែងនេះវាច្បាស់ណាស់ពើជាក្បួននៃវង្វេងជាក់ជាមិនខានហើយក៏បានប្រាប់ទៅកាន់អាជីនដោយសារតែចិន្តាពពកនេះគឺគ្មានទីបញ្ចប់នោះទេបើសិនបើយើងគឺនៅតែរត់ទៀតគឺវល់ចុះវល់ឡើងគឺមិនចេះចប់ប៉ុន្តែគន្លឹះនៃការធ្វើតែមួយនេះគឺត្រូវទៅលោចោះពីចិន្តាពពកមួយនេះហើយតើអញជឿឬមិនជឿក្នុងការដែលលោតចោះជាមួយនឹងខ្ញុំនោះហើយទួយផលរបស់យើងអ៊ូវ៉េគឺបានលោតចោះយកតែម្ដងអាយិនក៏មិនស្ទាក់ស្ទើរដូចគ្នាគឺបានលោតទៅតាមក្រោយទួយផលរបស់យើងដើម្បីប្រឡងនៃការធ្វើតែរបស់គេឲ្យចប់នឹងឯង
បន្ទាប់ពីអ្នកទាំងពីរគឺបានលោចោលបន្តក៏បានឃើញនៅច្រកទ្វារមួយហើយទូឯផលរបស់យើងអ៊ូវ័យគឺបានលោចោលទៅកាន់ទីកន្លែងហ្នឹងតែម្ដងបន្តមកបន្ទាប់ពីគេបានលោចោលហើយក៏បានស្រែកហៅឲ្យយានផងដែរប៉ុន្តែទីកន្លែងនេះបង្កើតឡើងសម្រាប់តែទូឯប្រុសរបស់យើងតែប៉ុណ្ណោះហើយការធ្វើតេស្តនៅលើកនេះផងដែរគឺមិនតាន់ចាំនោះទេភ្លាមភ្លាមវាហាក់ដូចជារិចចេញនៅរេតនីមួយហាក់ដូចជាស្លាផងដែរប៉ុន្តែនៅពេលដែលទូឯផលរបស់យើងអ៊ូវ័យបានមើលចុះឡើងទៅគេដឹងថានេះគឺជាការស្មារតីរបស់គេការពីដើមតែប៉ុណ្ណោះហើយអ្នកនោះគឺជាពុកទួយរបស់យើងនេះឯងបន្ទាប់ពីគេបានដើរទៅមើលហើយរៀបនឹងប៉ះទៅហើយវាបាយជារលែកចេញហើយក៏លេចនៅទីកន្លែងមួយទៀតចេញមកមែននោះស្រ័យថាទៅហិនជាច្រើនគឺបានមកដល់ហើយយើងក៏បានកែប៉ែខាងយីនឹងក្រុមរបស់គេគឺបានមកចាប់ឪពុករបស់ទួយរបស់យើងបន្ទាប់មកអ៊ូវ័យគឺបានមើលទៅកាន់ឪពុករបស់គេទាំងសោកសៅតែម្ដងគណៈពេលដែលមនុស្សជាច្រើនកំពុងតែដាច់ច្បាប់ទៅកាន់ឪពុករបស់អ៊ូវ័យនៅពេលដែលអ៊ូវ័យគឺបានឃើញបែបនេះហើយក៏បានស្រែកបញ្ជាឪពុករបស់គេអំឲ្យទៅផងដែរប៉ុន្តែនៅពេលដែលចេញមកក្រៅយើងក៏បានឃើញមនុស្សជាច្រើនធៀមលំពេងគឺចាក់ទៅកាន់ឪពុករបស់អ៊ូវ័យតែម្ដងចំណែកខាងយីគឺបានបិទទ្វារពីខាងក្នុងចេញអ៊ូវ័យកំពុងតែនៅជាមួយនឹងឪពុករបស់គេប្រខំឲ្យពុករបស់គេចេញប៉ុន្តែដោយសារតែនេះគឺជាការសម័យរបស់គេដូច្នេះហើយគេគឺមិនអាចប្រើប្រាស់អ្វីបាននោះទេចំណែកឪពុករបស់អ៊ូវ័យវិញគឺកំពុងតែប្រឈមមុខជាមួយនឹងតែហ៊ានជាច្រើនដែលពួកគេគឺមកចាប់ឪពុករបស់អ៊ូវ័យដោយសារតែពួកគេគិតថាឪពុករបស់អ៊ូវ័យនឹងក្បត់ជាតិប៉ុន្តែក៏មានកូនតែហ៊ានមួយចំនួនគិតថាឪពុករបស់អ៊ូវ័យនឹងគឺជាប្រើរកការពារប្រទេសជាតិប៉ុន្តែហេតុអ្វីបានជាពួកគេថាឪពុករបស់អ៊ូវ័យនឹងគឺជាជនក្បត់ជាតិទៅវិញចំណែកឪពុករបស់អ៊ូវ័យវិញពិតជាតែខ្លាំងមែនទែនក៏បាននិយាយថាប៉ះសិនបើណាមចង់ស្លាប់ចាប់ដាក់វោតចោលនឹងចាចេញពីទីកន្លែងនេះគ្រួសារជាតិរបស់គេចូលបានជាទុកជីវិតឲ្យគណៈពេលនោះក៏មានមេរៀនមួយគឺបាននិយាយថាប៉ះសិនបើណាគឺដកថយនឹងត្រូវបានហាជីវិតដូច្នេះហើយពួកគេមានតែត្រឹមសម្រោគទៅមុខតែប៉ុណ្ណោះចំណែកឪពុករបស់អ៊ូវ័យវិញបន្តពីឃើញណាគឺមិនដកថយបែបនេះក៏បានបញ្ចេញកម្លាំងរបស់គាត់លោតទៅវិញបើហាទៅកាន់កូនតេហានជាច្រើនដល់ដេកយូរស្លាប់តែម្ដងគណៈពេលដែលគាត់កំពុងតែប្រយុទ្ធក៏មានកូនតេហានបងណាអ្នកចាក់ទៅកាន់គាត់ប៉ុន្តែមិនអាចធ្វើអ្វីទៅកាន់គាត់បាននោះទេគាត់គឺបានបញ្ចេញកម្លាំងរបស់គាត់ចាត់ការទៅកាន់កូនតាហានដ៏អន់នោះឲ្យស្លាប់ពេញនឹងតាន់ផងហើយយើងក៏បានឃើញថាគាត់គឺបានសម្លាប់កូនតាហានជាច្រើនក៏នៅវិលលើជើងរបស់គាត់តែម្ដងចំណែកអ៊ូវ័យវិញគេពិតជាយំខ្លាំងមែនទែនដោយសារតែនៅពេលនោះគេមិនអាចជួយអ្វីបានហើយយើងក៏បានឃើញក្មេងតូចអ៊ូវ័យគឺបានរត់ទៅមើលពុករបស់គេដែលត្រូវបានសម្លាប់ផងដែរពុករបស់គេគឺបានឲ្យអ៊ូវ័យសងសឹកឲ្យខ្លួនផងប៉ុន្តែយើងក៏បានឃើញគណៈពេទ្យដែលអ៊ូវ័យកំពុងតែយំសិស្សបងស្រីគឺបានមកពញាអ៊ូវ័យយកតែម្ដងគាត់គឺបាននិយាយថារងចាំទឹកមុខរបស់ទួយផងរបស់យើងបែបនេះជូនណាមកហើយចំណាយអ៊ូវ័យគេបានភ្ញាក់ដឹងខ្លួនហើយក៏បាននិយាយថាតើការធ្វើតែបញ្ចប់ហើយមានដែរទេប៉ុន្តែគេគឺបានមើលទៅកាន់នោះជាច្រើនកំពុងតែរងទុកដូចជាគេបាញ់មិញអញ្ចឹងស្រ័យបានបងគ្រូសេងហើយពួកគេកំពុងតែសម័យចូលទូនឹងឯងគណៈពេលនោះផងដែរយើងក៏បានឃើញលីនហ្វាននឹងអាយិនគឺបានឆ្លងផតការតែបាត់ទៅហើយប៉ុន្តែលីនហ្វានគឺបាននិយាយថាដូចជាគេគឺមានការខ្មាស់អៀនយ៉ាងខ្លាំងប៉ុន្តែការសម័យរបស់គេយើងមិនដឹងថាជាអ្វីនោះទេគណៈពេលដែលគេកំពុងតែមើលនោះផងដែរក៏បានឃើញបុគ្គលម្នាក់ហើយគេមិនដឹងថាគាត់គឺជាណានោះទេតាំងពីចូលធ្វើតែដំបូងឡើយនៅក្នុងផ្ទះរបស់គេជាមួយនឹងកន្លែងផ្សេងផ្សេងទៀតដូចជាចិនតាពពកហ្នឹងគេគឺមិនបានឃើញបុគ្គលម្នាក់នេះតតែសោះចំណែកសិស្សបងស្រីវិញគឺបាននិយាយថាការធ្វើតែគឺត្រូវបានបញ្ចប់ដូច្នេះហើយយើងក៏បានឃើញពពកពិតជាគួរខ្មាញ់ខ្លាំងមែនទែនភ្លាមភ្លាមវាហាក់ដូចជាបាយរន្ទះចោលមកការបំទូយ៉ាងខ្លាំងខ្លាគឺបានកើតឡើងនៅលើកំពូលភ្នំហើយយើងក៏បានឃើញមនុស្សម្នាក់ចាចេញមកពីទីកន្លែងហ្នឹងមនុស្សម្នាក់នោះផងដែរគឺជាលោកគ្រូម៉ូវ្វៃចំណែកទួយផលរបស់យើងគឺបានសារទៅកាន់គ្រូគេថាការបង្ហាញខ្លួនពិត
ជាអស្ចារ្យខ្លាំងមែនទែនជាមួយនឹងសិស្សទាំងពីរនាក់ទៀតបន្តមកគាត់ក៏ស្វាគមន៍អ្នកទាំងអស់គ្នាមកកាន់សាលាបដិសុភ័ក្រគូដែងហើយយើងក៏បានឃើញថាទីកន្លែងហ្នឹងទីកន្លែងកំពូលភ្នំទាំងមូលតែម្ដងប្រែក្លាយទៅជាសាលាបដិសុភ័ក្រគូដែងដែលស្ថិតនៅលើពពកហើយវាពិតជាស្រស់ស្អាតនិងអស្ចារ្យមានការផ្ទៃផៅយ៉ាងខ្លាំងចំពោះសិស្សដែលមកថ្មីដូចជាទូ iPhone របស់យើងជាវិស័យលបងលីនហ្វានតែម្ដងទូ iPhone របស់យើងគឺមិននឹងស្មានថាសាលាបដិសុភ័ក្រគូដែងគឺត្រូវបានសាងសង់នៅលើមេឃបែបនេះសោះជាមួយគ្នានេះផងដែរគេបានធ្វើឲ្យយើងដឹងថាការធ្វើតេស្តមាន3ដំណាក់កាលគឺការឆ្លងកាត់ដោយស្ពានជៀនសៀនជាមួយនឹងការឡើងកំពូលភ្នំដែលជាការបន្តលើរាងកាយជាមួយនឹងការវឹកហាត់សាលបងផ្លូវចិត្តហើយនេះទាំងអស់សុទ្ធតែជាការវឹកហាត់ជាមូលដ្ឋានគ្រឹះទាំងអស់តែម្ដងចំណែកឯលោកគ្រូមកវ័យគឺបានកំពុងតែមើលអ្នកទាំងអស់គ្នាអូវ័យគឺបានសួរទៅកាន់លោកគ្រូរបស់គេថាតើទាំងអស់នេះគ្រាន់តែជាការធ្វើតេស្តលោកដំបងមែនដែរឬទេចំណែកមកវ័យគឺបានប្រាប់ថាមែនហើយការធ្វើតេស្តពិតប្រាកដវាពិតជាការសាហាវខ្លាំងមែនទែនវាអាចធ្វើឲ្យអ្នកទាំងអស់គ្នាឈានដល់ការស្លាប់ទៀតផងប៉ុន្តែគាត់គឺមានការព្យាបាលមួយគឺគាត់បានសរសើរទៅកាន់ LinkedIn ដែលជាសិស្សច្បងស្រីនឹងគឺបាននិយាយថានាងពិតជាធ្វើបានល្អខ្លាំងមែនទែនហើយមើលមកដល់ទីនេះហើយពួកយើងត្រូវតែដឹងថាពួកគេទាំងពីរគឺបានសហការគ្នាក្នុងការសាកល្បងធ្វើតេស្តលើកមួយនេះចំណាយទូ iPhone របស់យើងពិតជាកាន់ខ្លាំងមែនទែនបន្ទាប់ពីដឹងថាអ្នកទាំងពីរគឺបានសហការគ្នាក្នុងការបញ្ជាក់នៅសមត្ថភាពរបស់សិស្សទាំងអស់នៅទីកន្លែងនេះនឹងឯងលោកគ្រូមកវិញគឺបានប្រាប់ទៅកាន់អ្នកទាំងអស់គ្នាការធ្វើតេស្តលើកទី2គឺចិនមកដល់ហើយដូច្នេះហើយអ្នកទាំងអស់គ្នាមិនចាំបាច់ចាកចេញពីទីកន្លែងនេះទេព្រមព្រៀងយើងក៏បានឃើញទូកហោះគឺបានមកដល់ពួកគេពិតជាមានការព្យាបាលខ្លាំងមែនទែនដោយសារទឹកហោះមានតែ10តែប៉ុណ្ណោះនៅក្នុងភូមិភាគកណ្ដាលមួយនេះហើយយើងក៏បានដឹងថាទូកហោះមួយនេះគឺត្រូវបានហៅថាថាងខ្វែងជាមួយគ្នានេះផងដែរវាពិតជាអស្ចារ្យខ្លាំងមែនទែនទូកឯកផលរបស់យើងអូវបានគិតថានេះគឺជាលឹងដំបូងដែលគេបានឃើញទូកហោះធំបែបនេះបន្ទាប់ពីបានឡើងមកដល់ទូកហោះនៅក្រីក្រៃនេះលោកគ្រូមកវិញគឺបានប្រាប់ឲ្យអ្នកទាំងអស់គ្នាចាំស្ដាប់នៅការធ្វើតេស្តលើកទី2ហើយក៏បានឲ្យបងស្រីលីនឌីនគឺបានប្រាប់ទៅកាន់ច្បាប់នៃការធ្វើតេស្តឡើងចូលលើកទី2មួយនេះ LinkedIn នឹងពិតជាមានការសបាយរីករាយខ្លាំងទាំងក្នុងការបបការច្បាប់បន្តមកនាងក៏បានប្រាប់អ្នកទាំងអស់គ្នាថាមានកតាបនឹងការបន្ទុកចំនួន16ដែលនៅខាងស្ដាមដៃរបស់អ្នកទាំងអស់គ្នាបន្តមកអ្នកទាំងអស់គ្នាគឺឆាមមើលទៅបន្តពីអ្នកទាំងអស់គ្នាគឺបានឆែកមើលទៅកាន់កាត់ជាមួយនឹងកាបូស្ពេហើយអ្នកទាំងអស់គ្នាគួរតែដឹងថាវាគឺជាអាយុជីវិតរបស់អ្នកទាំងអស់គ្នាហើយប៉ុន្តែអ្នកទាំងអស់គ្នាមានចំនួន16អ្នកដូច្នេះហើយការប្លងចូលក៏វាបញ្ញាប់ទៅតាមនោះផងដែរហើយបងសេលីនឌីនគឺចាប់បដោតនៅរៀបរាប់តារាងបន្ទុកអ្នកទាំងអស់គ្នាបានដឹងនៅការបន្ទុកនីមួយមួយសតតែមានមួយបន្ទូទាំងអស់ហើយបើសិនបើអ្នកទាំងអស់គ្នាគឺអាចទន្ទាមយកនៅការបន្ទូរបស់អ្នកដតីនោះអ្នកទាំងអស់គ្នាច្បាស់ជាទទួលបាននៅ4បន្ទូបន្ថែមទៀតហើយមានទ្វារមួយដែលត្រូវបានហៅថាទ្វារសម្ងាត់ហើយនៅទីកន្លែងនោះផងដែរមានការពិសេសមួយបើអ្នកទាំងអស់គ្នាទទួលបានវាអ្នកទាំងអស់គ្នាច្បាស់ជាទទួលបាននៅ3បន្ទូបន្ថែមទៀតហើយទីកន្លែងនេះការសាកល្បងតេស្តនៅលើកទី2នេះគឺជាទូខុសនេះតែម្ដងហើយបន្តមកក៏បានរៀបរាប់បន្ថែមទៀតថាកបុកស្វេររបស់អ្នកទាំងអស់គ្នានឹងសតតែជាឆាតយងដែលពួកគេបង្កើតឡើងដោយបាក់ថាងហើយអ្នកទាំងអ្នកគួរតែដឹងថាឈ្មោះបាក់ថាងនឹងមកពីរឿងសូលឡែនរបស់យើងនឹងឯងហើយកបុកស្វេររបស់អ្នកទាំងអស់គ្នាអាចជាសំណងសម្រាប់ការពារទៅកាន់អ្នកទាំងអស់គ្នាបានដូច្នេះហើយពួកគេក៏រៀបចំនៅរបស់របរដើម្បីត្រៀមទុកសម្រាប់ពួកគេផងដែរហើយលក្ខខណ្ឌពិសេសមួយទៀតបើសិនបើអ្នកទាំងអស់គ្នាមិនហើយបន្តប្រយុទ្ធនឹងបន្តបានទៀតនោះទេអ្នកទាំងអស់គ្នានឹងត្រូវបានចាញ់ហើយក៏បានដកបេក្ខភាពនៅក្នុងការប្រឡងមួយនេះមិនអាចខ្លាចទៅជាសិស្សរបស់សាលាដឹកភែវូដាងបានទេហើយបន្តពីបានជ័យចប់ការប្រកួតនឹងត្រូវបានចាប់ផ្ដើមឥឡូវនេះយើងក៏បានឃើញនំអ្នកគឺបានស្ទូយ៉ាងលឿនប្រើឆាតយងរបស់គេនឹងលោតចេញពីទូខោហើយយើងក៏បានឃើញគេនិយាយថាបើសិនបើពួកយើងមិនទៅលឿននោះទេច្បាស់ជាមិនទួបានបន្ទួដើម្បីប្រឡងចូលនោះទេហើយក៏មាននោះជាច្រើនទៀតដើម្បីហោះទៅតាមបរមអ្នកនោះហើយក៏បានចែកជើងគ្នាដើម្បីទៅរកបន្ទួហើយយើងក៏បានឃើញបេក្ខជននឹងអស់កំពុងធ្វើការហោះហើយប៉ុន្តែក៏មានបេក្ខជនខ្លះគឺបានវេបហាគ្នាដើម្បីទទួលនៅការបន្ទួផងដែរហើយបេក្ខជនដែលត្រូវបានវេបហានឹងគឺលាក់ចោះទៅក្រោមតែម្ដងហើយយើងក៏បានដឹងថាទូ iPhone របស់យើងកំពុ
ងតែគិតនៅពីចម្ងាយប៉ុន្តែភ្លាមបងស្រីលីងឌីងគឺបានមកសួរទៅឯផោរបស់យើងថាហេតុអ្វីបានជាមិនចោះទៅឬក៏ឲ្យមិនចង់ទួបានបន្ទួទេទួឯផោរបស់យើងវូវៃគឺបាននិយាយថាវាមិនអីនោះទេបើសិនបើខ្ញុំគឺចង់ទៅលឿនពេកឬក៏យឺតពេកក៏ដោយខ្ញុំនឹងមានគួរថ្នាក់ទាំងអស់ដូច្នេះហើយខ្ញុំគួរតែរកឱកាសដើម្បីចាត់ការលើទីកន្លែងនេះបន្ទាប់ពីបានគិតមួយសន្ទុះយើងក៏បានឃើញវាដល់ពេលវេលាហើយវូវៃលីងហ្វានជាមួយនឹងអាយជីនគឺបានលោតចេញពីទូខមួយនេះ